សជាទីគោរពនៃខ្ញុំជំនួសថាចំណាំមេសួរនៅថ្នាក់ទី6ខ2នៃសាលាបែធីអន្តរជាតិសាខាទី22រង្វង់មូលគួរស្រូវថ្ងៃនេះនាងខ្ញុំពិតជាសប្បាយរីករាយណាស់ដែលបានលោកបោះសាច់ជាបបមួយដែលចាស់ស្រួលថាតើការប្រាំអំពើហិង្សាក្នុងគ្រួសារផ្ដល់គុណវិបាកអ្វីខ្លះដល់ក្រុមគ្រួសារមុននឹងចូលដល់ប្រធានបទនឹងខ្ញុំសូមយកពាក្យកលុយជំនួយពីរដែលដកស្រង់ចេញពីសៀវភៅវិជ្ជាត្រង់ខ្មែររបស់សម្ដេចព្រះសង្ឃរាជចំណាដៃយមរាជជំនួយពីរ1ហង្សាថាជានាមកាត់បៀតបៀន2វិបត្តិថាជានាមសេចក្តីវិនិច្ឆ័យអន្តរាយកុំឲ្យខាត់ពេលយូរនៅខ្ញុំចូលទៅដល់ប្រធានបទយើងវិញការប្រាំអំពើហិង្សាក្នុងគ្រួសារដល់គុណវិបត្តិដល់ក្រុមគ្រួសារដូចជា1ប៉ះពាល់ផ្លូវកាយជាសកម្មភាពដែលប៉ះពាល់ដល់ផ្លូវកាយនិងមានស្នាមដូចជាការវាយដំដៃឬដំបងជាដើម2ប៉ះពាល់ផ្លូវចិត្តជាសកម្មភាពដែលប៉ះពាល់ដល់ផ្លូវចិត្តរបស់គេមិនអាចទទួលយកបានដូចជាការប្រើពាក្យសម្ដីជេរប្រមាថគំរាមកំហែងបំបិទសិទ្ធិសេរីភាពរបស់គេ3ប៉ះពាល់ផ្លូវភេទជាសកម្មភាពដែលប៉ះពាល់ដល់ជាសកម្មភាពដែលបង្កការឈឺចាប់ផ្លូវចិត្តមានភាពភ័យខ្លាចតក់ស្លុតរស់នៅមិនស្ងប់អារម្មណ៍មិនល្អអាចធ្លាក់ក្នុងការជួញដូរផ្លូវភេទបង្ហាញរូបអាភិបអាចធ្វើអត្តឃាតខ្លួនឯងឬចូលគំនុំសងសឹក4ប៉ះពាល់ផ្លូវសេដ្ឋកិច្ចជាសកម្មភាពដែលបំផ្លិចបំផ្លាញទ្រព្យសម្បត្តិបិទសិទ្ធិសេរីភាពក្នុងការរកប្រាក់ចំណូលចូលរួមចាត់ចែងប្រាក់ចំណូលមិនឲ្យទៅធ្វើការរកប្រាក់ចំណូលជាដើម5ខាត់បង់ពេលវេលាសម្រាប់រកស៊ី6កូនខ្វះភាពកក់ក្ដៅពីឪពុកម្ដាយ7គ្រួសារគោមទី7គ្រួសារជួបវិបត្តិហេរញ្ញវត្ថុ8ខាតបង់ថវិកាច្រើនសម្រាប់ព្យាបាលរបួសឬស្នាមជាចុងបញ្ចប់នឹងខ្ញុំសូមអរគុណដល់លោកគ្រូអ្នកគ្រូនិងសិស្សសាស្ត្រដែលបានចំណាយពេលដ៏មានតម្លៃស្ដាប់នឹងខ្ញុំបកស្រាយពីដើមរហូតដល់ចប់នឹងខ្ញុំសូមជូនពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំឲ្យព្រឹករាល់សូមអរគុណ